ទោះឡប់តែលូអនឡាញមកស្ដាប់ម៉ែរួយស្មូតឡាងស្លងអារម្មណ៍បងប្អូនជាទីគោរពរាប់អានម៉ែរួយនៅពេលថ្មីៗនេះមកចាស់ផលិតផលរួយ infinity បានឡើងជាទីប្រឹក្សារបស់សម្ដេចខសងឥឡូវនេះអ្វីដែលសំខាន់ម៉ែរួយបានធ្វើរឿងដ៏គួរឲ្យចាប់អារម្មណ៍មួយដែលមិនធ្លាប់បានធ្វើពីមុនមកក្រោយពីឡើងជាទីប្រឹក្សាម៉ែរួយបានស្មូតព្រមជើងក្រែ ឬមួយក៏ស្មូតមុនទេសនាដែលបងក៏ឲ្យមានការចាប់អារម្មណ៍មែនតើនៅក្នុងសកម្មភាពរបស់មែរួយនោះសូមជម្រាបផងដែរថាមែរួយគឺជាអកញ្ញាស្រីណារូមដែលទទួលបាននឹងការកោតសរសើរយ៉ាងខ្លាំងអំពីការខិតខំប្រឹងប្រែងរបស់គាត់រហូតខ្លាំងទៅជាអកញ្ញាស្រាប់តែពេលថ្មីថ្មីមួយរយៈចុងក្រោយនេះអ្វីដែលគេតាមទៅគួរឲ្យចាប់អារម្មណ៍ ជីវិតរបស់គាត់គឺជោគជ័យខ្លាំងមែនទែនមនុស្សម្នាក់ៗមិននឹងខ្លាចទៅជាបុគ្គលជោគជ័យស្តតែបានハលឆ្លងកាត់នៅជីវិតលំបាកនិងរឿងរ៉ាវតស៊ូរាប់មិនអស់យើងងាកមកមើលជីវិតតស៊ូរបស់តារា Facebook ស្រស់សោភ្យាម៉ែរួយឯនេះវិញក៏មានរឿងកំសត់មិនខុសគ្នាដែរមិនចាស់ក្រុមហុងគ្រឿងសម្អាងលបីឈ្មោះមួយរូបនេះគឺបានផ្លាស់ប្តូរជីវិត យ៉ាងឆាប់រหาរយៈពេលត្រឹមតែ1ឆ្នាំតែបណ្ណដែលអាចកសាងជីវិតថ្មីបានដោយមិនគួរឲ្យជឿនោះឡើយយ៉ាងណាមិញការពីប្រហែលខែមុនលោកជំទាវអុកញ៉ាស្រីណារោមត្រូវបានគណៈសង្ខពតសា h ដែលតែងតាំងជាទីប្រឹក្សារដ្ឋផ្ដល់ នៅក្នុងនោះផងដែរគឺសម្តេចសង្ឃគរីផ្ទុយទៅវិញមតិបងប្អូនមួយចំនួនតូចស្រាប់តែចេញប្រតិកម្មមិនពេញចិត្តពីព្រួយថាយល់ឃើញថាអង្គញាស្រីណារូមមិនមែនជាអ្នកកាន់សាសនាខ្ជាប់ជួននោះឡើយដោយភារច្រើនយល់ឃើញថាធ្លាប់តែឡាយលក់លេលើបណ្ដាញទំនឹងសង្គមតែបណ្ណហើយលើនេះបែរជាឲ្យឡើងជាទីប្រឹក្សាផ្ទាល់របស់សម្តេចសង្ឃនោះ យ៉ាងណាមិញបើយើងងាកទៅមើលថ្មីថ្មីមហាជនព្រឺភ្នែកដកកចំហមាត់ឃើញការឡាយលក់ညកញាប់មែនតែក្រៅខ្នងការឡាយលក់ហ្នឹងក៏ក្រៅពីធ្វើចំនួនអុកញាម៉ៃរួយក៏ពុតតបរិស័ទម្នាក់ដែលប្រពៃមួយរូបដែលចេះស្ដែងមិនត្រឹមតែចេះសោទធនុត្រឡាយសម្ប័យតែព្រំទេសនាឬហៅថាព្រំជើងក្រែ ក៏ចេះទំនុកសោតឡាងពិរោះរំដំស្ដាប់ហើយឡាងស្លង់អារម្មណ៍ជាពិសេសអ្នកដែលមិនធ្លាប់បានស្ដាប់ស្ដាប់ហើយពិតជាមិនធម្មតាទេដូចចំណោព័រមីននេះមានប៉ុណ្ណឹងដើម្បីទៅទូបាននៅព័រមីនថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like